ចាជំរាបសួរចាដោយសារមួយរយៈកន្លងមកខ្ញុំបានធ្លាប់បញ្ចេញស្នាដៃតាមចំណេះដឹងតិចតួចរបៀបជាអ្នកនិពន្ធប៉ុន្តែថ្ងៃនេះខ្ញុំចង់សាកល្បងសម្លេងដែលធ្លាប់ច្រៀងលេងពីក្មេងមកប៉ុន្តែឥឡូវនេះក្នុងវ័យ68ឆ្នាំហើយសូមអធិស្ឋានជាមុនថាមិនបានល្អប្រសើរទេប៉ុន្តែខ្ញុំគ្រាន់តែចង់ដឹងថាតើសម្លេងខ្ញុំនៅក្នុងកម្រិតណានៅវ័យនេះចាអញ្ចឹងសូមស្ដាប់ហើយសូមជួយដាក់ពិន្ទុទាំងអស់គ្នាផងចាអរគុណចាពីដំបូងមកល្អពេលកន្លែងដែលយើងលើកយើងអត់បានចេះធ្វើទៅលេងជាទេបងណាវាមិនប្រឹងពេកមកណាអញ្ចឹងកំប្រាំងពេកឲ្យប្រាំងប្រឹងឡាយខុសទៅយើងប្រឹងឡាយខុសទៅលើកបាទអរគុណតោះក្នុងស្រងប្រឹងបងកាឆ្នៃប្រឹងក្រុមវិស័យតខ្មែរជោគជ័យរុងរឿងនិរន្តរ៍มันรนไปแต่ติดจมปดไอ้ที่เดียวเลยเราได้เจียวผนังอยู่กัดเนี่ยเจียวกัดไม่ได้ไปประโดดสมโตเป็นจุดสนาปะอายุ68ให้กรมสายกรมยมอ่อนหลัดตะเพียไปตรังบ้านตรังนั่งไงพอถากดงทงการเซนิปุ่นนั่งเชื่อเตยรุ่ยแบบดอนทงการเลี้ยงก่อนเติมสะละบองได้อายุ68ได้บานโจติดโยเตก็วัยก็68ก็เจียวบ้านจังมองโอนได้ดอกใบไผ่ใบตามใบทรายใบในจำกัดเยอะ ตั้งมาสิงคมออกคนนั่งเรียงออกนี่ว่าเรียนดีจ้า